សួស្តីបងប្អូននេះម៉ូតថ្មីទៅចូលមកបងប្អូនមានតម្រូវការទ្វារបន្ទប់គេងទ្វារខាងមុខផ្ទះបងប្អូនមានតម្រូវការបងប្អូនអាចតំណមកខាងយើងខ្ញុំបានបងប្អូនណាខាងបងប្អូនមានគ្រប់គងជាប្រភេទទ្វារសុវត្ថិភាពប្រភេទទ្វារដាច់ស្មិតមានគ្រប់ខ្នាតគ្រប់ទំហំដែលបងប្អូនត្រូវការមានជាប្រភេទពីរបើកមួយបើកកន្លះ4បើកនិងមួយបើកទ្វារបន្ទប់គេងម៉ូតនេះស្អាតបងប្អូនណាម៉ូតនេះរំលេចហ្មងម៉ូតនេះទំនំចូលមកបងប្អូនម៉ូតនេះស្អាតបងប្អូនមានតម្រូវការបងប្អូនអាចមកមើលបានបងប្អូនមកមើលដល់ទីតាំងសម្រាប់ម៉ូតនេះពិសេសបងប្អូនពណ៌ចែងចាំងសម៉ូតថ្មីបងប្អូនម៉ូតក្លីបក្លីបតនសម័យប្រភេទដែកស្មិតបងប្អូនធន់ស្វិតរឹងមាំធន់នឹងកម្ដៅថ្ងៃមិនហើពណ៌មិនស្រកសាច់មានការធានាជូនពីខាងក្រុមហ៊ុនត្រឹមត្រូវបងប្អូនស្អាតបងប្អូននេះម៉ូតនេះសម៉ូតពិសេសពិសេសបងប្រភេទពីរបើកទ្វារខាងក្រៅបងបងអាចអញ្ជើញមកមើលដល់ទីតាំងផ្ទាល់ពិតជាស្អាតមែនតើបងប្អូនបើបានដាក់ក្នុងគេហដ្ឋានបងប្អូនពិតជាលើករាសីផ្ទះ OK បងប្អូន OK បងប្អូនធានាជូនបងប្អូនស្វាកម្មដឹងជូន24ខេត្តក្រុងបងប្អូនមានតម្រូវការបងប្អូនអាចតាក់ទងមកកាន់ page យើងខ្ញុំបានប្រឹក្សាផ្ទាល់ជាមួយនឹងខាងយើងខ្ញុំដើម្បីទទួលបានតម្លៃល្អសេវាកម្មពិសេសជូន OK បងប្អូនជម្រាបលាមានចម្ងល់តាក់ទងនឹងទ្វារបងប្អូនអាចប្រឹក្សាផ្ទាល់បានតាក់ទងមក page យើងខ្ញុំថ្ងៃនេះដើម្បីទទួលបាននៅតម្លៃពិសេសអរគុណច្រើនបងប្អូនជម្រាបលាស្តុកចូលថ្មីបងប្អូននេះស្តុកចូលថ្មីចូលថ្មីស្តុកចូលថ្មីច្រើនបងប្អូនបងប្អូនស្តុកចូលថ្មីច្រើនថ្ងៃនេះចូល20ទូថ្ងៃនេះចូល20ទូបងប្អូនមានតម្រូវការបងប្អូនអាចតាក់ទងមកបានបងប្អូន OK អរគុណច្រើនបងប្អូន។